ខ្ញុំមានការបកស្រាយមួយចាំបាច់ហើយខ្ញុំអំពាវនាវចំពោះឧត្តមក្រុមប្រឹក្សាចៅក្រមដើម្បីពិនិត្យករណីតាក់ទងជាមួយនឹងសំណុំរឿងបទអក្រិតឃាតកម្មនៅទីក្រុងភ្នំពេញរឿងនេះរឿងមិនធម្មតាទេខ្ញុំគ្មានការគាបសង្កត់រឿងស្អីជាមួយតឡាការទេក៏ប៉ុន្តែគេហៅអង្គ3អំណាច3នីតិបញ្ញត្តិនីតិប្រណិប័តនិងតឡាការទោះបីនីតិមួយណាក៏ដោយអង្គមួយណាក៏ដោយវាតែងមានទំនាក់ទំនងគ្នាមិនអាចនៅដាច់ពីគ្នាបានទេរាជរដ្ឋាភិបាលបានប្រឹងដុតដីដុតជើងបញ្ជាកម្លាំងដើម្បីតាមរកឃាតករសម្លាប់អុកញ៉ាអឹងមេងជីណាអឹងមេងជីទីចុងបំផុតយើងសម្រេចចាប់បាននៅមកសបុករឿងដែលបញ្យលគឺនៅត្រង់ថាឲ្យឪពុកម្ដាយរបស់មេខ្លោងឃាតករមេខ្លោងដែលបញ្ជាឃាតករដែលជាប់ពីរដ្ឋាភិបាលលើបទចោតនេះហើយនៅក្រៅឃុំហើយអានៅក្រៅឃុំនេះបើសិនជាធ្វើត្រូវទីទេវិធីវាមិនអីទេប៉ុន្តែវាខុសនីតិវិធីទៅទៀតបានខ្ញុំទូរស័ព្ទទៅសួរខ្ញុំអត់សួរតឡាការទេខ្ញុំសួរសវណ្ណពួកគេកាន់កាប់ទៅអាសំណុំរឿងហ្នឹងខាងផ្នែកនគរបាលថាសវណ្ណយ៉ាងម៉េចបានទៅអញ្ចឹងថាអត់ដឹងដែរតឡាការគេដោះគេឲ្យនៅក្រៅឃុំដល់អញ្ចឹងខ្ញុំក៏សួរបញ្ជាក់បន្ថែមថាតឡាផោះតាំងរឹងមាំទេថារឹងមាំណាស់កាលមកខ្ញុំកណាខ្ញុំឲ្យអាដាមសរខេងធ្វើការជាមួយអាដាមអង្គវងវឌ្ឍនាស្រាវជ្រាវមើលហេតុអីបានជាដោះលែងនៅកែគុំការបកស្រាយរកកផែលទីមួយយកហេតុផលសុខភាពតើបើហេតុផលសុខភាពមិនកុំយកទៅព្យាបាលយកពេលទៅព្យាបាលទៅប៉ុន្តែបាត់ល្មើសនឹងមកឆឹមទេអាកំភ្លើង8ដើមគេថាចាត់ទុកអានឹងបាត់ល្មើសមកឆឹមបានខ្ញុំស្រែកហ្មងខ្ញុំថាអាកាន់ប៉ុណ្ណឹងមិនគួរជាប់គុកគ្រាន់តែកាន់ប៉ុណ្ណឹងមកជាប់គុកជាប់ឃុំដល់អានេះកំភ្លើងដល់8ដើមវាទៅជារួយខ្លួនទៅឲ្យនៅក្រៅឃុំអូយឲ្យប្រាប់ចេះទៅតាមចាប់បានវិញកុំអីរឿងធំហ្នឹងប៉ុន្តែរឿងដែលវាអស់ចាស់មកនៅកន្លែងនេះម្សិលមិញខ្ញុំពិនិត្យសំណុំរឿងដែលខ្ញុំស្នើសុំឲ្យមានការធ្វើអធិការកិច្ចទៅលើអរំក្រុមប្រឹក្សាចៅក្រមធ្វើអធិការកិច្ចលើសំណុំរឿងមួយនេះព្រោះចេះសាលាដំបងរាជធានីភ្នំពេញបានមិនព្រមឲ្យនៅក្រៅឃុំទេពួកខ្ញុំត្រូវឲ្យរដ្ឋមន្ត្រីយុតិធម៌ធ្វើរបាយការណ៍ឲ្យខ្ញុំដែររឿងនឹងវាយ៉ាងម៉េចបាទខ្ញុំមានសំណើឲ្យសុំធ្វើអធិការកិច្ចមកព្រោះបើមិនអញ្ចឹងរដ្ឋថាបាទធ្វើងប់ទៅខ្លួនទៀតក៏មិនគ្រប់គ្រាន់នឹងការបំផ្លាញរបស់ចៅក្រមខ្លះនៃតឡាការខ្ញុំមិននិយាយតឡាការទាំងមូលមិនគ្រប់គ្រាន់នឹងការបំផ្លាញរបស់ចៅក្រមខ្លះនេះចាំបានទេឆ្នាំ99ខ្ញុំបញ្ជាឲ្យចាប់ចោលមកវិញម្ដងដល់ឆ្នាំ2003 2004ខ្ញុំបញ្ជាឲ្យចាប់ចោលមកវិញម្ដងឲ្យតែចោលគឺថារួចខ្លួនណាទាំងអស់អូយអាហ្នឹងចេញទៅប្លន់ទៀតចេញទៅប្លន់ទៀតឥឡូវម្ដងនេះខ្ញុំត្រូវធ្វើឲ្យវាមត់ចត់ដើម្បីឲ្យវាដឹងរឿងនឹងវាយ៉ាងម៉េចខ្ញុំថាមិនមែនទៅរឿងតូចតាចទេហើយប្រមាណថ្ងៃនេះសាធារណមតិមិនទៅវាយតឡាការមកវាយតែក្បាលហ៊ុនសែនថាហ៊ុនសែនបញ្ជាឲ្យ
ไอ้นั่นแกคงมาสกอยเตอร์ยังหวัง